Svaeng yol pi sara somkhan nei dam chheu neu ti krong. Phiek chran neu knong tesphiep ti krong dam chheu knong ti krong da tu niti yang somkhan. Knong ka leuk kompu domlai ecology sangkum nang sophanapheap nei tesphiep ti krong. Sara somkhan robos puok ke leuk pi ka kae somphoh. Puok ke pdo seva propuan ecology somkhan. Roch chi ka kae mo kunapheap khsol kat banthoy komdau knong ti krong nang ka leuk kompu chief chomroh. ការសិក្សាបានបង្ហាញថាដើមឈើក្នុងទីក្រុងអាចកាត់បន្ថយឥទ្ធិពលកោះកម្ដៅក្នុងទីក្រុងដែលជាបាតុភូតមួយដែលតំបន់ទីក្រុងមានសីតុណ្ហភាពខ្ពស់ជាងសម្ភារគីនៅតាមជនបទដោយសារសកម្មភាពរបស់មនុស្សនិងអត្រាប្រេវ៉ាឡង់នៃផ្ទៃស្រូបយកកម្ដៅជាងនេះទៅទៀតដើមឈើទាំងនេះជួយស្រូបយកកាបូនដូច្នេះវារួមចំណែកដល់ការកាត់បន្ថយការប្រែប្រួលអាកាសធាតុខណៈពេលដែលកាត់បន្ថយការហូរទឹកព្យុះតាមរយៈសមត្ថភាពស្រូបយករបស់វា វត្តមានរបស់ដើមឈើនៅក្នុងទីក្រុងអាចធ្វើឲ្យសុខភាពផ្លូវចិត្តប្រសើរឡើងនិងលើកកម្ពស់សុខុមាលភាពរាងកាយដោយផ្ដល់កន្លែងកំសាន្តដែលមានម្លប់ជំរុញទំនាក់ទំនងសង្គមនិងផ្ដល់កន្លែងសម្រាប់ការចូលរួមសហគមន៍លើសពីនេះមុខងារនៃដើមឈើក្នុងទីក្រុងមានទំនាក់ទំនងគ្នាជាមួយនឹងវិមាត្រវត្តធម៌និងសោភ័ណភាពនៃជីវិតទីក្រុងពួកវាបំរើជាបូជនីយដ្ឋានរស់នៅសម្រាប់ប្រវត្តិសាស្ត្រក្នុងតំបន់និងអត្តសញ្ញាណសហគមន៍ដ
ដល់អេកូឡូស៊ីនៃទីក្រុងដែលជាឥទ្ធិពលលើគោលនយោបាយរៀបចំទីក្រុងដែលសំដៅទៅលើនិរន្តរភាពនិងភាពធន់តាមរយៈការបញ្ចូលប្រភេទសត្វដើមនិងមិនមែនដើមផ្សេងទៅក្នុងទេសភាពទីក្រុងទីក្រុងអាចបង្កើនភាពទាក់ទាញដែលមើលឃើញរបស់ពួកគេខណៈពេលដែលលើកកម្ពស់ភាពចម្រុះនៃអេកូឡូស៊ីការដាក់យុទ្ធសាស្ត្រនិងការគ្រប់គ្រងដើមឈើនៅក្នុងក្រណាត់ទីក្រុងមានសារៈសំខាន់សម្រាប់ការបង្កើនអត្ថប្រយោជន៍របស់វាដោយបញ្ជាក់ពីតម្រូវការសម្រាប់ការអនុវត្តព្រៃឈើក្នុងទីក្រុងដែលមានព័ត៌មានដែលរួមបញ្ចូលទាំងវិទ្យាសាស្ត្របរិស្ថាននិងធាតុចូលសហគមន៍